こんな長い。ចឹងបានជួយកាត់បន្ថយឌីហាតាមពីរឿងស្ទះផ្លូវអីចឹងដែរស្រួលចឹងដែរសម្រាប់ខ្ញុំផ្ទាល់ចឹងណាហើយខ្ញុំសម្រាប់បងបងផ្សេងទៀតចឹងណាបងចាប់ក៏ទេបើចាប់បងសម្រាប់បងនៅបន្តនៅការធ្វើចាប់បងនៅតែបន្តធ្វើការឌីហាជាងរបស់បងទៅចឹងចឹងអាចធ្វើដំណើរតាមតាមផ្លូវស្រួលហើយវាមានឌីហាតាមពីរឿងការស្ទះផ្លូវទី1ទី2កាន់ឌីហាចរាចរចឹងបងខ្ញុំយើងកាន់នឹងស្រួលក្នុងការធ្វើដំណើរទៅទីឆ្ងាយចឹងណាបងបងមានជាសំណតរបស់ក៏មានអីអចារ្យថាខ្ញុំក៏មានហ្នឹងហើយបងខ្ញុំសូមអរគុណអីថាដែលហានសម្រាប់ជាសាននិយាយហ៊ុនសានទីណាថាគាត់ជួយធ្វើឲ្យប្រជាពលរដ្ឋណាស្រួលក្នុងការធ្វើដំណើរចឹងសម្រាប់បងប្អូនជាផ្សេងដែលគាត់ត្រូវការចង់ធ្វើដំណើរតាមទីឆ្ងាយទៅនេះថាកាប់បន្ថយពេលវេលាហ្នឹងសូមគាត់ធ្វើដំណើរតាមផ្លូវហ្នឹងទៅឲ្យវាស្រួលកាន់តែងាយស្រួលចឹងបងតែខ្ញុំទៅប៉ុណ្ណឹងបងខ្ញុំមកបងធ្វើអីដែរអឺជាចាំសម្រាប់បងខ្ញុំនៅខ្ញុំពេញហ្នឹងបងអរគុណចាំតើអត់ទៅនោះមួយទៀតហាមហ្មងតើគាត់បានមួយទៀតគាត់បានមួយទៀតឲ្យមកបងបងចេញមកខកតោះតោះតើណាតើខកទៅទៅជំរាបសួរបងជំរាបសួរបងបងថ្ងៃនេះគេដាក់សម្ពោធដល់ប្រាប់ថាផ្លូវល្បឿនលឿនបងមានអារម្មណ៍មិនដឹងចឹងនិយាយទៅមកទៅញាក់ផ្អាដែរឃើញផ្លូវធំអញ្ចឹងណាព្រោះដោយសារមិនដងមកក្នុងតើតាមពេជ្រឬមួយក៏តាមតែគេផុសខ្ញុំអត់បានមកជាក់ស្ដែងឥឡូវបានមកជាក់ស្ដែងឃើញរឿងធំផ្លែកដែលយកអត់ដែរឃើញអញ្ចឹងណាលើកទី1ដែរបងហើយមានអារម្មណ៍មិនដែរនៅពេលដែលឃើញថាពីមុនផ្លូវអត់ទាន់មានផ្លូវល្បឿនលឿននេះអាចថាជាផ្លូវទី1ដែរសម្រាប់អង្គការយើងហើយឃើញថាការធ្វើដំណើរនៅផ្លូវល្បឿនលឿននេះផ្ដល់ភាពងាយស្រួលទៅខាងដល់បងខ្លាំងនិយាយទៅខ្ញុំអត់បានសាក់ជីដែរប៉ុន្តែខ្ញុំគ្រាន់ហាមើលតាមតែគេនិយាយគេថាគឺជីលឿនយកចំណាយពេលយូរច្រើនហើយណាមួយខ្ញុំធ្លាប់តែត្រូវស្រុកគេឃើញផ្លូវអញ្ចឹងដល់ពេលមកស្រុកខ្មែរឃើញអញ្ចឹងដូចថាភ្នាក់ផ្អើថាប្រទេសក៏រីចម្រើនដូចគេអញ្ចឹងដែរអញ្ចឹងណាបងហើយណាមួយខ្ញុំឃើញគេថាជីតាមមួយម៉ោងជាងអីដល់អញ្ចឹងណាហើយក៏ថ្ងៃហ្នឹងគាត់ឃើញគេសម្ពោធនាំកូនមកលេងហ្មងអត់មានកម្រងចាចាបងបងគិតយ៉ាងណាដែររវាងផ្លូវជាតិលេខ4ហើយនិងផ្លូវល្បឿនលឿននេះតើយើងគិតថាពលរដ្ឋយើងគួរតែជ្រើសរើសយកផ្លូវមួយណាដើម្បីធ្វើដំណើរកាន់តែងាយស្រួលបងប្រហែលជាគេជ្រើសរើសយកផ្លូវនេះព្រោះដោយសារវាអត់មានផ្ទះឆ្វេងស្ដាំមានគោមានសัตว์មានអីរកកាត់អញ្ចឹងណាអញ្ចឹងការបើកបរក៏វារៀងលឿនហើយណាមួយក៏សុវត្ថិភាពដែរព្រោះឯងហើយណាមួយផ្លូវធំហើយស្អាតថ្មីអញ្ចឹងណាអត់វាអត់មានកលិកកលុកបើមានកូនទូចជីអីអញ្ចឹងក៏គាត់អត់មានប្រប៉ាអីអញ្ចឹងណាហើយណាមួយយកមានត្រូវថាជីកកិច្ចនេះកិច្ចនោះអីចឹងណាបងយើងមួយទៀតបងថាបន្តពីមួយខែនេះទៅនឹងមានការកឹតលុយអញ្ចឹងសម្រាប់បងតើបើសិនជាបងចង់ទៅក្រុងប្រទេសនោះរវាងផ្លូវជាតិលេខ4អត់កឹតលុយហើយនឹងផ្លូវនេះកឹតលុយតើបងនឹងជ្រើសយកផ្លូវមួយណាដែរបងយកផ្លូវល្បឿនលឿនណាបងទោះថាកឹតលុយមិនមែនតែលឿនហើយចំណាយសាំងអត់តិចជាងមុនក៏យើងម្នាក់ម្នាក់ភាគច្រើនយើងត្រូវជ្រើសរើសយកចំណាយពេលតិចណាអញ្ចឹងយើងប្រហែលជាផេលុយតិចតួចអត់បញ្ហាដែរបងខ្ញុំខ្ញុំឈ្មោះបងមួយបងខ្ញុំឈ្មោះសុជាតាបាទចានៅភ្នំពេញបងខ្ញុំនៅភ្នំពេញបងជួបតកផងមិនស្អីសុជាតាចាក់ស៊ីសុជាតាបងចាក់ស៊ីសុជាតាចាចាអរគុណបងអរគុណបង
Thank you.
bà học con thank you.